ុំវិញការចាប់ខ្លួនសកម្មជនប្រៃឈើរួមទាំងម្ចាស់ពានរង្វាន់ផ្នែកការពីបរិស្ថានលោកអ៊ុចលេងជាថ្មីទៀតនេះរដ្ឋាភិបាលរងការរិះគន់ថាជាអ្នកនៅភីខាងក្រោយបាត់ល្មើសដែលការនេះជំរុញឲ្យមានការលើកឡើងពីវិនិស្សកម្មប្រៃឈើក្រោមដៃគ្រួសារហ៊ុនបើគ្មានចរន្តផ្លាស់ប្ដូរមេរឹកនំការសម្អាងបែបនេះក្រោយពីសកម្មជនបរិស្ថានចំនួន6នាក់រួមមានលោកអ៊ុចលេងលោកហេងស្រស់លោកអូឡាទីននិងសកម្មជន3នាក់ផ្សេងទៀតត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី23ខែវិច្ឆិកាស្ថិតនៅក្នុងឃុំតាឡាត់ស្រុកសេសានខេត្តស្ទឹងត្រែងតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកស៊ុនសុរិតានិយាយប្រាប់ VOD នៅថ្ងៃទី25វិច្ឆិកានេះថាករណីបន្តចាប់ខ្លួនសកម្មជនប្រតិកម្មនេះឆ្លុះបញ្ចាំងថាមេរឹកនាំគ្រួសារហ៊ុនគ្មានឆន្ទៈការពារធនធានធម្មជាតិរបស់ខ្មែរនោះទេម្យ៉ាងវិញទៀតលោកថាការចាប់ខ្លួនសកម្មជនប្រៃឈើក៏ជាផ្នែកមួយបើកឱកាសឲ្យអក្រិតកម្មប្រៃឈើនៅក្នុងប្រទេសកម្ពុជាផងដែរទៅលើធនធានធម្មជាតិដែលនៅសេសសល់កណ្ណារដ្ឋាភិបាលងាកចាប់ទៅលើទង្វើត្រូវរបស់ប្រជាពលរដ្ឋក្នុងការការពារបរិស្ថានទី1វាធ្វើឲ្យប្រជាពលរដ្ឋខ្មែរនឹងមានការភ័យខ្លាចយូរទៅលែងខ្វល់ពីរឿងទឹកដីលែងខ្វល់ពីរឿងប្រៃឈើលែងខ្វល់ពីរឿងប្រទេសជាតិណាហើយយូរទៅប្រជាពលរដ្ឋបាត់បង់នៅមនសិការជាតិបាត់បង់នៅជាតិនិយមរបស់ខ្លួនហើយប្រទេសមួយដែលប្រជាពលរដ្ឋលែងខ្វល់ពីរឿងប្រទេសជាតិលែងខ្វល់ពីរឿងធនធានធម្មជាតិរបស់ប្រទេសដែលត្រូវបានបាត់បង់នោះប្រទេសកម្ពុជាទាំងមូលនឹងត្រូវបានចុកខ្សោយនឹងត្រូវបានបាត់បង់តាមការរំលោភបំពានពីប្រទេសជិតខាងផងដែរណានៅពេលដែលរដ្ឋាភិបាលចាប់អ្នកការពារបរិស្ថានវាធ្វើឲ្យឈ្មួញដែលកាប់បំផ្លាញព្រៃឈើនឹងមានគេហៅថាលើកទឹកចិត្តឲ្យឈ្មួញនឹងកាប់បំផ្លាញព្រៃឈើថែមទៀតហើយវាធ្វើឲ្យព្រៃឈើនៅប្រទេសកម្ពុជានឹងកាន់តែបាត់បង់ទៅបាត់បង់ទៅចំណែកប្រធានអង្គការប្រជាធិបតេយ្យប្រចាំនៅប្រទេសអូស្ត្រាលីលោកសឹងសានករណានិយាយថាការចាប់ខ្លួនសកម្មជនបរិស្ថានគឺមិនអាចទប់ស្កាត់បទល្មើសព្រៃឈើបាននោះទេតែផ្ទុយទៅវិញវាជាការបើកផ្លូវឲ្យមានបទល្មើសបង្កវិនាសកម្មធនធានធម្មជាតិនៅកម្ពុជាបើសិនជាសមត្ថកិច្ចនិងអាជ្ញាធរនៅតែបន្តធ្វើបែបនេះគាត់បីមានការពិនិត្យមើលឡើងវិញថាតើការបណ្តែតបណ្តោយឲ្យអ្នកដែលប្រព្រឹត្តនៅបទល្មើសបំផ្លិចបំផ្លាញព្រៃឈើនៅតំបន់ហ្នឹងរួចខ្លួនឬយ៉ាងណាពីព្រោះថាបើសិនអ្នកទាំងអស់នោះអាចកាប់ឈើនៅក្នុងតំបន់ខុសច្បាប់ទាំងអស់នឹងបានវាលុះត្រាតែមានការបើកដៃមានការគប់ខឹបខិតគ្នារវាងអាជ្ញាធរឬក៏មន្ត្រីជាន់ខ្ពស់ណាមួយឬក៏អ្នកមានអំណាចណាមួយដែលធ្វើឲ្យអ្នកទាំងអស់នោះទៅប្រព្រឹត្តបទល្មើសក្នុងនឹងបានដោយគ្នានេះដែរសកម្មជនប្រតិកម្មកញ្ញាដាំសុកស្រីនាងអះអាងថាសកម្មជនប្រៃឈើគ្មានកំហុសនោះទេពួកគេធ្វើអ្វីគ្រប់យ៉ាងដើម្បីផលប្រយោជន៍ជាតិនិងការពារធនធានធម្មជាតិរបស់ដូនតាមិនឲ្យបាត់បង់កញ្ញាបន្តថាការបន្តឃុំខ្លួនសកម្មជនប្រតិកម្មគឺជាការបិទបាំងកំហុសរបស់ក្រុមអក្រិតជនប្រៃឈើដែលគប់កាត់ជាមួយឈ្មោះខលខូចបំផ្លាញធនធានធម្មជាតិរបស់កម្ពុជាទៅវិញទេដោយការនេះកញ្ញាស្រុកស្រីនាងអំពាវនាវឲ្យអាជ្ញាធរនិងតុលាការគួរតែគិតគូរពិចារណាឡើងវិញនិងដោះលែងសកម្មជនប្រតិកម្មទាំង6រូបនោះឲ្យមានសេរីភាពឡើងវិញដើម្បីឲ្យពួកគេអាចបន្តចូលរួមការពារធនធានធម្មជាតិដែលនៅសេសសល់ក្នុងប្រទេសកម្ពុជាដើម្បីជាប្រយោជន៍ដល់ក្មេងជំនាន់ក្រោយស្នើសុំដល់ឥតលក្ខខណ្ឌទាំងអស់បន្ទាប់ពីដល់ដំណាក់កាលខាលទី2នៃការស៊ើបសួរចម្លើយហើយនឹងការខុតខ្លួននេះខ្ញុំគិតថាកុំឲ្យលើស48ម៉ោងគួរតែលែងពួកគាត់មកឲ្យមានសេរីភាពវិញមកព្រោះខ្ញុំបើតាមការសង្កេតរបស់ខ្ញុំហើយខ្ញុំក៏ជាអ្នកគ្រប់គ្រងរបស់ពួកគាត់ដែរខ្ញុំគិតថាពួកគាត់អត់មានប្រព្រឹត្តបទអីមួយទេហើយបើសារបទញុះញង់ក៏អត់ត្រូវដែរឆ្លើយតបទៅនឹងរឿងនេះអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់ប្រាប់ VOD យ៉ាងខ្លីថាករណីខុតខ្លួនសកម្មជនប្រតិកម្មទាំង6នាក់នេះតុលាការខេត្តកំពង់ស៊ើបសួរនិងសួរចម្លើយបន្ថែមទៀត
បាទមកដល់ពេលនេះខ្ញុំមិនទាន់ដឹងទេបាទខ្ញុំមិនទាន់ដឹងថាតើអាយកាឬក៏ខាងសាលាដំបងសម្រាប់ថាយ៉ាងម៉េចចាត់ប្រកាន់ថាយ៉ាងម៉េចនៅឡើយទេខ្ញុំមិនទាន់ច្បាស់ទេបាទជារួមគឺយើងទៅនៅរក្សានៅស្ថានភាពបញ្ជាការដ្ឋានរបស់កងរាជរដ្ឋាភិបាលយ៉ាងណាក៏ឡងទៅលោកហ៊ុនសែននៅអាណត្តិចាស់និងលោកហ៊ុនម៉ាណែតដែលកំពុងកាន់អំណាចនៅអាណត្តិថ្មីនេះដែលមានការរៀបចំពីឪពុករបស់លោកបានបង្ហាញការបដិញ្ញាចិត្តការពៀធនធានធម្មជាតិដូចគ្នាដោយបង្កើតគណៈកម្មាធិការពិសេសមួយដឹកនាំដោយលោកសៅសុខាដែលបានធ្វើឡើងចាប់តាំងពីចុងឆ្នាំ2015មកយើងសូមចេញបញ្ជាឲ្យបណ្ដាសមាជិកពាក់ព័ន្ធទាំងអស់អនុវត្តច្បាប់ឲ្យបានតឹងរឹងបំផុតចំពោះអ្នកបាត់ប្រព្រឹត្តបទល្មើសធនធានធម្មជាតិនេះទី2សូមឲ្យគណៈកម្មការជាតិដើម្បីទប់ស្កាត់បង្ក្រាបបទល្មើសធនធានធម្មជាតិឯដំនីដំសៃសៅសុខាគណៈវិជាការឯកភាពរាជធានីខេត្តត្រូវបញ្ជាអនុវត្តផ្ទាល់ដោយមានកងរាជអាវុធហត្ថលើផ្ទៃប្រទេសត្រៀមផ្ដល់សហការគ្រប់គ្រងចាំបាច់ចាត់វិធានការច្បាប់ការពារទៅបើមិនចឹងទេយើងនឹងរងគ្រោះមនុស្សតិចបានផលមនុស្សច្រើនវេទនារួមគ្នាទៅអ្នកដែលរស់ស៊ីចំណេញពីអានឹងច្រើនពេកឥឡូវត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ខិតខំធ្វើយ៉ាងណាសហការឲ្យក្រសួងបរិស្ថានក្រសួងកសិកម្មរុក្ខាប្រមៃនេសាទត្រូវពង្រឹងនិងបង្កើនកិច្ចសហការក្រមដែនសមត្ថកិច្ចរបស់ខ្លួនប្រកបដោយការទទួលខុសត្រូវនិងវិជ្ជាជីវៈប៉ុន្តែយ៉ាងណាបទល្មើសព្រៃឈើទ្រង់ទ្រាយធំនៅតែត្រូវបានគេរកឃើញជាបន្តបន្ទាប់រហូតដល់ព្រៃការពារក្នុងតំបន់ដែនជម្រកសត្វព្រៃផងដែរដែលការរកឃើញនេះមានជាប់ពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនខ្សែស្រឡាយរបស់មេរិកនំបកកាន់អំណាចជុំវិញបញ្ហានេះអង្គការលីកាដូបាននិយាយនៅលើគេហទំព័ររបស់ខ្លួនកាលពីថ្ងៃទី24ខែវិច្ឆិកានេះថាសកម្មជនព្រៃឈើចំនួន6រូបត្រូវបានអាជ្ញាធរខណ្ឌស្ទឹងត្រែងសួរចម្លើយបន្ទាប់ពីពួកគេត្រូវបានឃាត់ខ្លួននៅព្រឹកថ្ងៃសៅរ៍អំឡុងពេលដែលពួកគេកំពុងធ្វើសកម្មភាពឃ្លាំមើលលើករណីកាប់ឈើដោយខុសច្បាប់មានលោកអ៊ូចលេងលោកហេងស្រស់លោកតាឧត្តមលោកអូឡាទីនលោកមេតម៉ាត់និងសកម្មជនមួយរូបទៀតដែលត្រូវបានឃាត់ខ្លួនដោយកម្លាំងចម្រុះកាលពីព្រឹកថ្ងៃសៅរ៍ក្នុងស្រុកសេសានខេត្តស្ទឹងត្រែងក្រោយពីទទួលបានដំណឹងនិងទីតាំងរបស់ពួកគេក្នុងរយៈពេល12ម៉ោងអ្នកទាំង6អ្នកនោះត្រូវបានបញ្ជូនទៅកាន់ស្នងការនគរបាលខេត្តនិងកំពុងបន្តសាកសួរដោយអាជ្ញាធរតាំងពីព្រឹករហូតដល់ថ្ងៃសៅរ៍មកម្ល៉េះលោកអ៊ូចលេងគឺជាអ្នកការពារព្រៃឈើដ៏លេចធ្លោមួយរូបនិងបានឈ្នះពានរង្វាន់ឆ្នាំផ្នែកការពារបរិស្ថាន The Goldman Environmental Prize ក្នុងឆ្នាំ2016លោកហេងស្រស់និងលោកឧត្តមគឺជាសកម្មជនបរិស្ថានរីឯលោកអូឡាទីនគឺជាបុគ្គលិកបម្រើការក្នុងអង្គការសង្គមស៊ីវិលមួយឈ្មោះថាសមាគមបណ្ដាយុវជនកម្ពុជាដែលហៅកាត់ថា CYN ម្យ៉ាងវិញទៀតលោកអ៊ូចលេងនិងលោកហេងស្រស់ធ្លាប់ត្រូវបានចាប់ខ្លួនក្នុងឆ្នាំ2021និងឆ្នាំ2020ស្ថិតនៅក្នុងខេត្តក្រចេះក្នុងករណីឃ្លាំមើលការចូលកាប់ឈើខុសច្បាប់ក្នុងដែនជម្រកសត្វព្រៃព្រៃឡង់សកម្មជននិងអ្នកសារព័ត៌មានទាំងនោះត្រូវបានចងក្រងពីសកម្មភាពបំផ្លាញព្រៃឈើក្នុងឧទ្យានជាតិវ៉ឺនសៃសៀមប៉ាំងឧទ្យានជាតិមួយនេះហើយជាកន្លែងដែលសកម្មជនទាំង6អ្នកនោះត្រូវបានឃាត់ខ្លួននិងកន្លែងដែលរដ្ឋាភិបាលបានផ្ដល់ដីសម្បទានសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុនឈ្មោះថា TSMW និងបានផ្ដល់អាជ្ញាប័ណ្ណជីកយករ៉ែទៅឲ្យក្រុមហ៊ុនឈ្មោះ Greenwood Development ដីសម្បត្តិសេដ្ឋកិច្ចដែលបានផ្ដល់ឲ្យក្រុមហ៊ុន TSMW បានរំលោភដល់សេចក្តីសម្រេចរបស់រដ្ឋាភិបាលឆ្នាំ2012ស្ដីពីការផ្អាកផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចថ្មីដោយសារតែជាប់ទាក់ទងទៅនឹងការបណ្ដឹងចេញដល់សន្ធឹកសន្ធាប់ការបំផ្លិចបំផ្លាញព្រៃឈើនិងការបាត់បង់ធនធានធម្មជាតិជាច្រើនទៀតផងដែរយ៉ាងណាបើតាមការចុះផ្សាយរបស់កាសែតអន្តរជាតិ Mongkabe កាលពីថ្ងៃទី17ខែមេសាឆ្នាំ2024បាននិយាយថារយៈពេល1ឆ្នាំក្នុងឆ្នាំ2023ប្រទេសកម្ពុជាបាត់បង់ព្រៃឈើជាង100,000 ហិកតា
មុងកាបេបានបញ្ជាក់ពីការបាត់បង់នេះដោយសារតែការពង្រីកអណ្ដូងរ៉ែគ្រប់គ្រងដោយចិននិងការបើកអណ្ដូងរ៉ែដែកដែលជាកម្មសិទ្ធិរបស់ឈ្មួញព្រៃឈើគឺលោកអុកញ៉ាទ្រីភិបប្រពន្ធបន្តថាក្រុមហ៊ុនដាំដើមឈើ Symbiotic និងក្រុមហ៊ុនអង្គរ Flywood ក៏មានចំណាយក្នុងការបំផ្លាញព្រៃឈើក្នុងតំបន់ព្រៃឡង់ផងដែររីឯការរិចរិលព្រៃឈើក្នុងដែនជម្រកសត្វព្រៃបឹងពែរក្នុងឆ្នាំ2023កាសែតម៉ុងកាបេឲ្យដឹងដែរថាគឺដោយសារតែការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចឲ្យលោកអុកកំសានអភិបាលរងខេត្តព្រះវិហារសម្រាប់បើករោងចក្រកែច្នៃស្វាយចន្ទីឈ្មោះសន្តនាអាក្រូដែលតាមពិតរោងចក្រនេះដំណើរការបិទបាំងការកាប់បំផ្លាញព្រៃឈើដោយខុសច្បាប់ប៉ុណ្ណោះម៉ុងកាបេអះអាងទៀតថាបើតាមទិន្នន័យស្រាវជ្រាវនៅសាកលវិទ្យាល័យ Maryland និងការវិភាគលើរូបភាពផ្កាយរណបរបស់អង្គការ Global Forest Watch បានបង្ហាញថានៅឆ្នាំ2023ព្រៃឈើក្នុងតំបន់ដែនជម្រកសត្វព្រៃព្រៃឡង់រងការបំផ្លិចបំផ្លាញច្រើនជាងគេលំដាប់ទី1ដែលមានទំហំជាង 11,500 ហិកតាហើយលំដាប់ទី2គឺព្រៃក្នុងដែនជម្រកសត្វព្រៃបឹងពែរដែលបាត់បង់អស់ចំនួន 7,732 ហិកតានិងលំដាប់ទី3គឺស្ថិតនៅក្នុងដែនជម្រកសត្វព្រៃភ្នំសំកុសដែលបាត់បង់អស់ចំនួន 6,125 ហិកតាខ្ញុំបាទប៉ុលសម្បត្តិ VOD